Chăm sóc số bóng ổn, xong qua con mà canh channel Sleuk Teuy. Nơi ngày này nênខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើពោតចំហុយដែលមានរសជាតិឆ្ងាញ់ស្អិតល្អមែនតើចាចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីពី Channel របស់នាងខ្ញុំចាសូមបងប្អូនមើលគ្រឿងផ្សំជាមួយនឹងនាងខ្ញុំទាំងអស់គ្នានៅពេលនេះគឺនាងខ្ញុំប្រើពោតខ្ចីចំនួន3ផ្លែម្សៅដំណើប2ស្លាបព្រាបាយខ្ទិះដូង1កូនចានចង្កឹះអំបិល1យងស្លាបព្រាកាហ្វេស្លឹកតើយដូងកោសល្ងលីងហើយនិងស្ករសនៅក្នុងការធ្វើពោតចំហុយរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំជ្រើសរើសយកពោតដំណើបចាដែលមានពណ៌សពីព្រោះពោតដំណើបហ្នឹងគឺមានសាច់វាស្អិតល្អជាងពោតពណ៌លឿងឬក៏ពោតហាវ៉ៃពោតដំណើបនេះមុននឹងយកមកចិតជាស្ដើងគឺយើងត្រូវតែបកសម្បកហើយលាងទឹកឲ្យស្អាតជាមុនសិនចាំយកមកចិតស្ដើងដោយប្រើកាំបិតមុខ2ពោតដែលបានចិតស្ដើងរួចហើយគឺនាងខ្ញុំនឹងយកមកប្រឡាក់ជាមួយនឹងអំបិលម្សៅដំណើបចំនួន2ស្លាបព្រាបាយនិងខ្ទិះដូងចាយើងច្របាច់គ្រឿងផ្សំទាំងអស់ហ្នឹងចូលគ្នាឲ្យសព្វសាច់តែមួយមុននឹងលើកយកដាក់ទៅចំហុយដោយសារការធ្វើពោតចំហុយនៅពេលនេះនាងខ្ញុំប្រើពោតខ្ចីដូច្នេះនាងខ្ញុំត្រូវលាយម្សៅដំណើបចំនួន2ស្លាបព្រាបាយដើម្បីឲ្យពោតចំហុយរបស់នាងខ្ញុំនឹងមានសភាពស្អិតល្អបើសិនជាបងប្អូនប្រើពោតដែលរាងចាស់មិនបាច់ប្រើម្សៅដំណើបក៏បានដែរពីព្រោះពោតចាស់ហ្នឹងវាមានជាតិម្សៅច្រើនស្រាប់ទៅហើយដើម្បីឲ្យពោតចំហុយកាន់តែមានរសជាតិឆ្ងាញ់និងក្លិនឈ្ងុយនាងខ្ញុំបានកែច្នៃដោយបន្ថែមស្លឹកតើយទ្រាប់ពីខាងក្រោមមុននឹងលើកពោតដាក់ចំហុយចាការធ្វើពោតចំហុយដោយប្រើពោតខ្ចីហ្នឹងគឺមានរសជាតិឆ្ងាញ់មិនចាញ់ពីពោតកំបោរប៉ុន្មានទេចារសជាតិម្យ៉ាងម្នាក់ហើយស្អិតល្អជាងពោតកំបោរទៅទៀតចំណែកឯវិធីធ្វើគឺងាយស្រួលជាងពោតកំបោរចាពីព្រោះពោតកំបោរគឺពិបាកធ្វើអ្នកដែលល្មមមិនងាយនឹងធ្វើទេពោតកំបោរហ្នឹងចាស្លឹកតើយដែលនាងខ្ញុំដាក់ទ្រាប់បាតចានដើម្បីចំហុយហ្នឹងគឺវានៅសល់ចុងស្លឹកដូច្នេះនាងខ្ញុំក៏ពោតស្លឹកតើយមកលើពោតវិញរួចហើយយកស្នូលពោតមកសង្កត់ពីលើស្លឹកតើយដើម្បីកុំឲ្យវាបាសឡើងលើតទៅទៀតដូច្នេះពោតរបស់យើងអាចទ្រាំស្លឹកតើយបានទាំងលើទាំងខាងក្រោមនៅក្នុងការចំហុយពោតចំហុយនេះគឺនាងខ្ញុំដាក់ចំហុយរយៈពេល30នាទីដោយប្រើកម្លាំងភ្លើងខ្លាំងចំពោះក្របឆ្នាំងគឺនាងខ្ញុំចងក្រមាឬក៏ក្រណាត់ដើម្បីកុំឲ្យស្រក់ញើសនឹងចូលទៅក្នុងចានពោតរបស់យើងនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីរបៀបកោសដូងចាស់បន្តិចបន្តួចចានៅពេលនេះដូងដែលយើងបានពុះជាពីររួចហើយយើងប្រើខ្នោសកោសដៃហ្នឹងយើងកោសចាប់ដើមពីមាត់ខាងលើដំបូងគេមុនគេដូចនាងខ្ញុំធ្វើបង្ហាញជូនបងប្អូនបែបនេះការធ្វើបែបនេះគឺយើងកោសដូងបានល្អនិងមានរបៀបរៀបរយហើយសន្សំសំចៃចំណេញសាច់ដូងបានច្រើននៅពេលដែលកោសដូងចាស់បែបនេះនាងខ្ញុំតែងតែនឹកដល់ជីដូនរបស់នាងខ្ញុំចាគាត់តែងតែបង្គាប់ឬក៏បង្រៀនខ្ញុំអំពីរបៀបកោសដូងចាស់បែបហ្នឹងឯងចំពោះឯល្ងគឺយើងត្រូវតែលាងទឹកឲ្យស្អាតមុននឹងយកមកលីងដូចល្ងរបស់នាងខ្ញុំនៅពេលនេះគឺសើមដោយសារនាងខ្ញុំដាក់លាងទឹករួចហើយបានយកមកលីងនៅលើផ្ទះនាងខ្ញុំប្រើល្ងសលាយល្ងខ្មៅដើម្បីបញ្ជាក់ថាល្ងរបស់យើងឆ្អិនគឺនៅពេលដែលយើងលីងទៅក្របល្ងផ្ទុះឡើងលើនោះបញ្ជាក់ថាល្ងរបស់យើងឆ្អិនហើយមានក្លិនឈ្ងុយល្អយើងទុកឲ្យត្រជាក់ក៏បានឬក៏បុកខាងក្តៅក៏បានដែរអត់អីទេបងប្អូនមិនបាច់បុកឲ្យម៉ត់ក៏បានដែរគ្រាន់តែវាជ្រុំតែបន្តិចដើម្បីឲ្យបែកក្លិនឈ្ងុយបន្តិចក៏បានដែររយៈពេល30នាទីក្រោយមកពោតចំហុយរបស់នាងខ្ញុំក៏បានឆ្អិនល្អដែរនៅពេលនេះនាងខ្ញុំយកចង្កឹះចុចមើលឃើញថាពោតឆ្អិនល្អហើយអាចបិទភ្លើងបានហើយដាក់លើកពោតដាក់ចុះ
ពោតចំហុយរបស់នេះខ្ញុំពេលដែលចំហុយឆ្អិនទៅមិនសូវជាជ្រាយខ្លាំងនោះទេចាមកល្មមឆ្ងាញ់បើសិនជាបងប្អូនចូលចិត្តមានសភាពជ្រាយខ្លាំងនៅពេលដែលលាយគ្រឿងផ្សំហ្នឹងបងប្អូនអាចបន្ថែមខ្ទិះដូងដើមហ្នឹងឲ្យរាងច្រើនបន្តិចទៅនោះពោតចំហុយរបស់យើងមានសភាពទន់ខ្លាំងមែនតើចាពួកអ្នកខ្លះឬក៏អ្នកលក់ខ្លះឃើញនាងខ្ញុំឃើញគឺគាត់ធ្វើឡើងទន់ជ្រាយប៉ែៗតែម្ដងចាសម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលចិត្តពេញចិត្តនឹងរសជាតិប៉ុណ្ណឹងគឺល្អហើយពេលដែលលើកពោតញ៉ាំយើងអាចដួសដាក់ចានរួចហើយយើងរោយដូងកោសដែលយើងបានកោសអំបាញ់មិញបន្ថែមដោយល្ងលីងហើយនឹងស្ករសចាបងប្អូនអាចដាក់ទៅតាមចំនួនដែលបងប្អូនពេញចិត្តទៅចូលចិត្តថាប៉ុណ្ណាមកឈ្ងុយមកផ្អែមឆ្ងាញ់ដាក់ទៅតាមមាត់របស់បងប្អូនទៅចារួចរាល់ហើយសម្រាប់ការធ្វើពោតចំហុយរបស់នាងខ្ញុំនៅពេលនេះចំពោះល្ងបើសិនជាបងប្អូនមិនចូលចិត្តល្ងខ្មៅទេបងប្អូនអាចដាក់តែល្ងពណ៌សហ្នឹងក៏បានដែរចាសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះអំពីរបៀបនៃការធ្វើពោតចំហុយចំពោះបងប្អូនថ្មីដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយក៏ប៉ុន្តែមិនធ្លាប់បានចុច Subscribe នៅឡើយសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំហើយក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់នាងខ្ញុំនៅក្នុងការផលិតវីដេអូថ្មីៗជាបន្តបន្ទាប់ជូនបងប្អូនបន្តទៀតដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៅទៀត